ភាគទី95រយៈពេលចេះតែកន្លងផុតទៅយ៉ាងឆាប់រហ័សព្រះនាងព្រះនាងទាំង5អង្គបានចម្រើនវ័យឡើងកាន់តែធំហើយដែររីឯព្រះកៅដាញ់ជាព្រះបិតាក៏កាន់តែមានភាពជារាបន្តិចហើយដែរថ្ងៃនេះមហានគរខ្មែរបានឆ្លងបន្ទោឆ្នាំដោយរួមរបាំគោះត្រឡោករំលឹកការពីព្រះនាងនិលវោការពីទឹកដីពីការឈ្លានពានរបស់ស្វាមនុស្សនិងរបាំបង្រៀនពីណូឬស្វាមនុស្សដាំដំណាំការពីជាង1000ឆ្នាំមុននោះហើយធ្វើពិធីបុណ្យពន្ធុបច្ច័យឬសប្តាហ៍ថ្ងៃហៅថាបុណ្យភ្ជុំបិណ្ឌដោយអំទុកទៅដាក់ចំណីបាយឲ្យប្រាច់ត្រីស៊ីនៅក្នុងទឹកដោយមានប្រពន្ធទី3និងព្រះកៅដាញ់ជាធិបតីការទូមានអំពីប្រវត្តិពិធីបុណ្យទាំងនេះតកតទៅនឹងប្រវត្តិសាស្ត្រខ្មែរបានបង្រៀនដល់ប្រជារាស្ត្ររៀនឡើងចេះចាំស្ទាត់គ្រប់គ្នាក្នុងជំនាន់នោះបញ្ជាក់បច្ចុប្បន្ននេះពិធីបុណ្យទាំងឡាយរបស់ប្រពន្ធស្ត្រីរបស់ខ្មែរប្រកោនិគមមនោនៅតែប្រព្រឹត្តទៅដដែលគ្រាន់តែគេកែប្រែអត្ថន័យទៅជារឿងផ្សេងៗប៉ុណ្ណោះហើយយកពិធីបុណ្យរបស់ប្រពន្ធកោនិករបស់ខ្មែរមកដាក់បញ្ចូលក្នុងសាសនាព្រះពុទ្ធសាមណគោតមដែលខ្មែរគោរពបច្ចុប្បន្ននេះប៉ុណ្ណោះហេតុនេះហើយបានជាច្រឡំបលបែបនេះឧទាហរណ៍ដូចជាពិធីបុណ្យពន្ធុបច្ច័យដែលជាពិធីបុណ្យដែលខ្មែរយកចំណីអាហារទៅបាយឲ្យប្រែត្រីនៅក្នុងទឹកដែលជាដួងព្រលឹងដូនតាទាំងឡាយដែលបានរួចទោសពីឋាននរកមកកើតជាត្រីឬហៅថាប្រែត្រីរយៈពេល100ថ្ងៃដើម្បីលៀងជំរះបាបមុននឹងត្រូវស្លាប់ហើយចុងកំណើតទៅកើតជាមនុស្សឬសត្វបន្តទៀតទៅតាមផលកម្មដែលបានប្រព្រឹត្តតែបាយជាបច្ចុប្បន្នយកចំណីទៅបាយលើគោកឲ្យប្រែតនរោរូបរាងអាក្រក់ថាជាដូនតារបស់យើងឯណាឯនោះទៅវិញយើងងាកមកមើលទៅទិដ្ឋភាពក្នុងពិធីឆ្លងឆ្នាំថ្មីបន្តទៀតថ្ងៃនេះព្រះមហាក្សត្រកៅដាញ់បានសពរាជហាតីក្នុងការធ្វើពិធីលើកប្រឋានរាជដើម្បីស្វែងរកព្រះមហាក្សត្រជំនាន់ថ្មីរួមក៏មានប្រាប់បន្ទូលថាប្រជារាស្ត្រទូទាំងនគរជាទីមេត្រីមហារាជមានភារជារាណាហើយពេលនេះសូមប្រកាសថាអ្នកដែលអាចលើកប្រខានសូរិយាបាននឹងត្រូវទទួលតំណែងជាស្ដេចមហានគរខ្មែរបន្តជំនាន់ថ្មីមួយទៀតលេងខ្មែរក៏លេងអបអរសាទរកំដរពិធីប្រជារាស្ត្រនាំគ្នាហូថាជ័យយោជ័យយោមហារាជប្រកាសជ័យយោជ័យយោជ័យយោមហារាជប្រកាសជ័យយោជ័យយោបុត្រីមហារាជមាន5ព្រះនាងព្រះនាងព្រះនាងត្រូវបានជ្រើសរើសឲ្យលើកមុនគេបើព្រះនាងព្រះនាងលើកមិនរួចទេនោះគឺដល់វេនពួកមន្ត្រីបើពួកមន្ត្រីលើកមិនរួចទៀតប្រជារាស្ត្រទាំងអស់នៃមហានគរខ្មែរសុទ្ធតែមានសិទ្ធិអាចមកលើកប្រខណ្ឌរាជនេះដូចគ្នាមហារាជប្រកាសថាជ័យយោជ័យយោជ័យយោមហារាជប្រកាសថាជ័យយោព្រះបាទព្រំរាជបានប្រកាសថាច្បាប់មហានគរខ្មែរត្រូវកំណត់តម្រូវឲ្យបុត្រីច្បងឡើងលើកប្រខណ្ឌដើម្បីកំណត់វងត្រកូលមុនគេបើលើកប្រខណ្ឌសូរិយាបាននោះត្រូវចាត់ចូលក្នុងត្រកូលសូរិយវងបើលើកប្រខណ្ឌដួងខែរួចត្រូវចាត់ចូលក្នុងត្រកូលខត្តយវងដូច្នេះសូមយើងព្រះនាងទាំង5ឡើងមកកន្លែងលើកប្រខណ្ឌអូចាំមើលតើព្រះនាងអង្គណាអាចលើកប្រខណ្ឌសូរិយាបានទៅនោះមែនហើយពិតជារំភើបខ្លាំងណាស់សូមឲ្យព្រះនាងលើកប្រខណ្ឌមួយក្នុងចំណោមប្រខណ្ឌទាំងពីរនោះរួចទៅចុះសារៈរៈសារៈរៈសារៈអាយ៉ាពិធីបានចាប់ផ្ដើមហើយទីតើមើលទៅពិតជាអ៊ូអរខ្លាំងណាស់ប្រជារាស្ត្រទាំងអស់កំពុងទន្ទឹងរង់ចាំមើលថាតើព្រះនាងអង្គណាដែលអាចលើកប្រខណ្ឌសូរិយាបានទៅហើយព្រះនាងអង្គណាខ្លះដែលអាចលើកប្រខណ្ឌដូចខែរួចនោះយើងទៅតាមដានមើលទាំងអស់គ្នាសូមព្រះនាងយាងមកលើកប្រខណ្ឌរាជសូមអបអរសាទរព្រះនាងសូមព្រះនាងបន្តទៀតសូមអបអរសាទរព្រះនាងសូមព្រះនាងបន្តទៀតសូមអបអរសាទរព្រះនាងស
ូមពេលនាងបន្តទៀតសូមអបអរសាទរពេលនាងសូមពេលនាងបន្តទៀតសូមអបអរសាទរពេលនាងខ្ញុំក៏ទះសាចង់ដឹងដែរតើព្រះនាងអង្ណាលើកប្រខានសូរិយាបានទៅហើយព្រះនាងអង្ណាខ្លះទៀតដែលអាចលើកប្រខានដួងខែរួចទៅអូព្រះនាងព្រះនាងទាំង5អង្គយាងដំណើរសុគតសុគមមកហើយតើលទ្ធផលទៅជាយ៉ាងណាទៅព្រះបាទព្រំរាជប្រកាសថាព្រះនាងមេត្តាព្រះនាងករុណាព្រះនាងមុទិតានិងព្រះនាងឧបេក្ខាដែលជាបងបងលើកប្រខានដួងខែរួចត្រូវបានចាត់ចូលក្នុងត្រកូលខត្យវងសាយរិទ្ធរដ្ឋសមនរាជដែលព្រះមេដាបេដារៀបចំឲ្យរីឯព្រះនាងសូរិយៈដែលជាបុត្រីពៅមានប្រជជនក្មេងជាងគេតែបែរជាមានកម្លាំងខ្លាំងអាចលើកប្រខណ្ឌបេដារួចយ៉ាងងាយនឹងក្លាយជាមហាក្សត្រីសាយរិទ្ធរដ្ឋទាំង4ជាស្ដេចមហានគរខ្មែរបន្តពីព្រះបេដាប្រជារាស្ត្រសប្បាយរីករាយណាស់ដែលឃើញព្រះនាងទាំង5អង្គអាចលើកប្រខណ្ឌបានគ្រប់អង្គព្រោះអាចបញ្ជាក់ថាខ្មែរមានអ្នកមានបុណ្យបន្តវេនហើយភ្លេងខ្មែរលេងយ៉ាងត្រឹងអើងកងព្រះបាទព្រំរាជបានឡើងទៅជួបកពិភាក្សាជាមួយព្រះកៅដាញ់និងព្រះកៅរាជមួយសន្ទុះក្រោយមកព្រះបាទព្រំបានអានព្រះរាជសារភ្លាមៗរបស់ព្រះកៅដាញ់និងព្រះកៅរាជដូចតទៅមហានគរខ្មែរនឹងបែងចែកជា4រដ្ឋធំៗទៅតាមព្រះនាមបុត្រីច្បងទាំង4ដែលនឹងគ្រងរាជដំណែងជាស្ដេចត្រាញ់ចំណែកព្រះនាងសូរិយានឹងក្លាយជាស្ដេចមហារាជគ្រប់គ្រងរដ្ឋទាំង4ចាប់ពីពេលនេះតទៅប្រជារាស្ត្រយល់ព្រមហើយចេះដៃព្រមព្រំគ្នាយ៉ាងអកថឹកដោយទទួលតាមព្រះរាជសារនេះគ្រប់គ្រប់គ្នាមានអនាគតល្អហើយជាយោជាយោជាយោព្រះសាសនាជាយោជាយោជាយោ